بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جن ستات نقرن جمبوك سدي أمبي ការស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាដដែលហើយយើងចូលដល់ហាឌីសទី376នៅក្នុងគីតាបនេះអានអប៊ីហ៊ូរ៉ៃរ៉ាតារ៉ាឌីយ៉ាឡោហ៊ូអានអាននាប៊ីយ៉ាសលឡាឡោហ៊ូអាឡៃហ៊ីវ៉ាសលឡាមកលសបាអាតុនយូហ្សិលលុមហ៊ុមឡោហ៊ូហ្វីហ្សិលលីហ៊ីយូមាឡាហ្សិលឡាអ៊ីឡាហ្សិលលុអ៊ីម៉ាមុនអាឌីលុនវ៉ាសាបុនណាសាហ្វីអ៊ីបាដាតិឡាورجل قلبه معلق بالمساجد ورجلان تحابا في الله اجتمع عليه وتفرق عليه ورجل دعته امرأة ذات منصب وجمال فقال إني أخاف الله ورجل تصدق بصدقة فأخفاها حتى لا تعلم شماله ما أنفقت يمينه ما تنفق يمينه ورجل ذكر الله خاليا ففاضت عيناه رواه البخاري ومسلم ចំណុចមកនៅក្នុងហាឌីសនេះតើនាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំក៏ប្រាប់យើងពាក់ព័ន្ធទៅនឹងមនុស្សមួយចំនួនដែលចូលក្រោមមកលុបអារ៉ាស់របស់អល់ឡោះស៊ូបហានាហូវ៉ាតាឡាថ្ងៃមុខគេអាម៉ត់នោះតើពួកគាត់នឹងមានលក្ខណៈសម្បត្តិយ៉ាងដូចម្ដេចអញ្ចឹងអ្នកដែលមានលក្ខណៈសម្បត្តិបែបនេះអ្នកដែលមានស៊ីហ្វាតបែបនេះនឹងចូលក្រោមមកលុបអារ៉ាស់របស់អល់ឡោះនៅថ្ងៃគេអាម៉ត់ដែរនោះនៅក្នុងហាឌីសأبي سعيد أبي هريرة رضي الله عنه أبي نبي صلى الله عليه وسلم يمرسحتها سبعة يزلمهم الله في ظله يوم لا ظل إلا ظله منتها برمبل كرم ركرب برمبل برمبل منه دائل الله ننعي بوكي جرو كرم ملوب رباشتون ترون نتنعي قيامات يوم لا ظل إلا ظله جتنعي دائل من مين ملوبنا كرأي بي ملوب رباشتون لوي អញ្ចឹងយើងដឹងហើយថាថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលអល់ឡោះស៊ូបហានាហូវ៉ាតាឡាជំរុំជំរះជាទីវាលដែលមនុស្សទាំងអស់ទៅកន្លែងនឹងដើម្បីអល់ឡោះស៊ូបហានាហូវ៉ាតាឡាកាត់សេចក្តីនៅវាលប្រដាងម៉ាសាលកន្លែងនឹងអត់មានដើមឈើដើម្បីជ្រកមលប់អត់មានសំណង់អត់មានភ្នំអត់មានខ្ពង់រាបអត់មានទឹកអត់មានអ្វីទាំងអស់គឺរៀបស្មើធេងទាំងអស់នៅវាលប្រដាងម៉ាសាលខណៈដែលព្រះអាទិត្យត្រូវបានបន្ទាបចំនួន1ម៉ាយពីក្បាលមនុស្សតែប៉ុណ្្នឹងឯងណានាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់ហាឌីសវិញក៏ថាទូដិនឆំសុយោមលកិយាមះមីនអលខលកិហតាតាគូនមិនហុំកមិកដារីមៃលិនហ្វយកូនុនណាសអាឡាកដារីអាម៉ាលីហ៊ីមហ្វិលអារកហ្វមិនហុំមិនយកូនអលអារកអ៊ីឡាកាបៃវ៉ាមិនហុំមិនយកូនអ៊ីឡារុកបតៃវ៉ាមិនហុំមិនយកូនអ៊ីឡាហុកបៃវ៉ាមិនហុំមិនយុលជីមហ៊ុលអារកអ៊ីលយាមានវ៉ាអឆារសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំបិយាឌីហ៊ីអ៊ីឡាហ្វីនៅក្នុងហាឌីសសាហីបង្ហាញថាបង្ហាញថាព្រះអាទិត្យត្រូវបានបន្ទាបបំផុតពីក្បាលមនុស្សត្រឹមតែចំនួន1ម៉ាយពីក្បាលប៉ុណ្ណោះតែប៉ុណ្្នឹងឯងបើធៀបនឹងឥឡូវណាគឺខុសគ្នារាប់យោជខុសគ្នាគឺខុសគ្នាខ្លាំងមែនទែនណាអញ្ចឹងថ្ងៃគីយ៉ាម៉ាទៅត្រូវបានបន្ទាបចំនួនប៉ុណ្្នឹងមនុស្សអ្នកខ្លះញើសត្រឹមភ្នែកគោលហើយអ្នកខ្លះទៀតញើសត្រឹមជង្គង់អ្នកខ្លះទៀតញើសត្រឹមចកេះអ្នកខ្លះទៀតហើយអ្នកខ្លះញើសមិនថាញើសដល់ច្រមុះណាហើយលងញើសរបស់ខ្លួនឯង
អញ្ចឹងវាអត់មានមលុបណាដើម្បីជ្រកកោនទេមានតែមលុបអារ៉ាស់របស់អល់ឡោះ Subhanahu wa ta'ala ប៉ុណ្ណោះឡើយនេះប្រាប់ណាសបាតុនយុ zill មហុមុលឡោះ fi zillih yawm la zilla illa zilluh អញ្ចឹងយើងមើលនបីប្រាប់បែប7ក្រុមហ្នឹងតើមានអ្នកណាខ្លះប្រភេទមនុស្សយ៉ាងដូចម្ដេចខ្លះអ៊ីម៉ាមុនអាឌីលុននបីប្រាប់ដំបូងគឺអ្នកដឹកនាំដែលយុត្តិធម៌ដឹកនាំគេដោយអដលយុតិធម៌បំផុតមុនលំអៀងទេនៅពេលណាដែលគាត់កាត់សេចក្តីរវាងអ្នកក្រោមអាវ៉ារបស់គាត់ដែលមានចំនួនឬក៏មានបញ្ហានឹងគ្នាឬក៏អ្វីក៏ដោយដែលគាត់កាត់សេចក្តីឲ្យគេនោះគឺកាត់ដោយយុតិធម៌បំផុតមុនលំអៀងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់គឺជាគំរូមួយដ៏ល្អបំផុតសម្រាប់យើងទាំងអស់គ្នាដែលត្រូវដើរតាមជាគំរូសម្រាប់ថ្នាក់ដឹកនាំដែលត្រូវយកគំរូតាមនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគ្រប់យ៉ាងទាំងអស់ពិសេសបំផុតនៅកន្លែងនេះណារឿងអាដែលរឿងយុត្តិធម៌នប៊ីសល្លឡោះគឺយុត្តិធម៌បំផុតអត់លំអៀងទេបើទោះបីជាគាត់កាត់នឹងប៉ះទៅលើគ្រួសារឬក៏កូនរបស់គាត់ក៏ដោយក៏នៅតែកាត់ដែរច្បាប់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនលើកលែងទេនៅក្នុងហាឌីសមួយហាឌីសអៃសារ៉ាឌីយ៉ាឡោះអានហាកាលាតأن قريشا أهمهم شأن المرأة المخزومية التي سرقت فقالوا من يكلم فيها رسول الله صلى الله عليه وسلم فقالوا من يجتدئ عليه إلا أسامة ابن زيد حب رسول الله صلى الله عليه وسلم فكلمه أسامة ثم قام فاختطب فقال إنما أهلك من كان قبلكم أنهم إذا سرق فيهم الشريف تركوه وإذا سرق فيهم الضعيف وَإِذَا سَرَقَ فِيهِمُ الضَّعِيفُ أَقَامُوا عَلَيْهِ الْحَدَّ وَأَيُّ اللَّهِ لَوْ أَنَّ فَاطِمَةَ بِنْتَ مُحَمَّدٍ سَرَقَتْ لَقَطَعْتُ يَدَهَا نَقَوْ حَدِيثٌ صَحِيح نَبِي صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ بَرَأَتْ ថា ប្រសិន បើ កូន ស្រី របស់ គាត់ មី ហ្វាទីម៉ា នោះ លួច ណា គាត់ នឹង កាត់ ដៃ នាង ចោល ហើយ ណា នេះ បង្ហាញ ពី យុត្តិ ធម៌ របស់ នប៊ី ṣallallāhu ʿalayhi wa sallam មិន កាត់ ទៅ លើ អ្នក ផ្សេង ណា បាន បើ ពេល កាត់ មក លើ ខ្លួន ឯង កាត់ មក លើ ប៉ះ មក លើ កូន ឬ ក៏ គ្រួសារ ខ្លួន ឯង កាត់ មិនកើត កាត់ មិនបានអត់ទេនៅវាអត់ទេចឹងទេតាមច្បាប់របស់អល់ឡោះ Subhanahu wa ta'ala អល់ឡោះប្រាប់ថាម៉េចវិញហកម្មតហ្វាហគុំបីនហុំបិលកិស្តនេះអល់ឡោះ Subhanahu wa ta'ala ប្រាប់យ៉ាងដូចនេះអញ្ចឹងនៅវាមហាម៉ាត់បើទោះបីជាប៉ះទៅលើនរណាក៏ដោយច្បាប់អល់ឡោះ ta'ala គឺត្រូវតែអនុវត្តអញ្ចឹងកាលនេះជាគំរូពិសេសបំផុតសម្រាប់ថ្នាក់ដឹកនាំដែលត្រូវធ្វើតាមព្រោះថ្នាក់ដឹកនាំខ្លះគាត់កាត់ឲ្យគេចេះមួយចេះពីរឲ្យបបះលើខ្លួនគាត់អត់អត់ហ៊ានកាត់ឬកាត់ដោយលំអៀងប៉ះនៅលើគ្រួសាររបស់គាត់ឬក៏គ្នាគាត់ឬក៏នរណាម្នាក់ដែលគាត់ស្គាល់ជំនិតភ័ក្រជាអ្វីក៏ដោយអាចតែគាត់កាត់លំអៀងអត់ត្រូវទេណាបែបហ្នឹងច្បាប់អល់ឡោះតាឡាមិនលំអៀងទេអញ្ចឹងយើងតទៅទៀតវាសាប៊ុនណាសាហ្វីអ៊ីបាដាតិលឡាហើយយុវជនដែលគាត់រស់នៅដើម្បីធ្វើអាម៉ាត់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានតាឡាធំកើតឡើងធំក្នុងការគោរពសក្ការៈទៅចំពោះអល់ឡោះ Subhanahu wa ta'ala មានន័យថាគាត់តាំងពីគាត់ដឹងក្តីគាត់គោរពទៅចំពោះអល់ឡោះរហូតគាត់ធ្វើអាម៉ាត់អ៊ីបាដាតណាបើទោះបីជាគាត់មានអំពើអាក្រក់ដែរប៉ុន្តែគាត់មានតិចតួចបើធៀបទៅនឹងអំពើល្អដែលគាត់បានសាងគឺវាច្រើនច្រើនមែនទែនអាចថាគាត់ជាអ្នករៀនសូត្រពូការៀនសូត្រហូគុំអ៊ីស្លាមគាត់នៀតត្រឹមត្រូវស្ថិតនៅក្នុងអ៊ីបាដាតទៅចំពោះអល់ឡោះ Subhanahu wa ta'alaណាអាចថាគាត់ជាអ្នកធ្វើអំពើល្អគាត់ចូលចិត្តប្រការល្អល្អតាំងពីនៅតូចម្នាក់អัลฮัมดุลิลลาห์នឹងគឺជាការហ៊ីដាយ៉ះរបស់អល់ឡោះ Subhanahu wa ta'ala ចំពោះគាត់នោះហើយសំខាន់គឺគាត់ធំធាត់ឡើង
ស្ថិតក្នុងការគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានហ៊ូវតាឡាមនុស្សប្រភេទនេះហើយចូលក្រោមមូលបអរ៉ាស់របស់អល់ឡោះតទៅទៀតនឹងប្រភេទទី2ណាទី3វរយូលុនកលប៊ូហូមូតាលីកុមបិលម៉ាសាជីតបរោះដែលចិត្តរបស់គាត់ផ្ដោតទៅលើម៉ាសាជីតមានថាគាត់ស្រឡាញ់ម៉ាសាជីតក៏ចូលចិត្តម៉ាសាជីតក៏ចូលចិត្តទៅសម្បះយ៉ាងនៅក្នុងម៉ាសាជីតពេលគាត់សម្បះយ៉ាងរួចណាគាត់រងចាំសម្បះយ៉ាងមួយបកទូទៀតអារម្មណ៍របស់គាត់ផ្ដោតតែរឿងសម្បះយ៉ាងទេណាពេលដែលគាត់សម្បះយ៉ាងគឺគាត់ធ្វើបានល្អត្រឹមត្រូវខូសូតមនីណាណាក្នុងសម្បះយ៉ាងរបស់គាត់គ្រប់ចរិតគ្រប់លក្ខខណ្ឌនឹងហើយគឺអ្នកដែលបានល្អនៅថ្ងៃគិយាម៉ាត់ឯណោះណាអ្នកដែលចិត្តរបស់គាត់ផ្ដោតតែរឿងសម្បះយ៉ាងនឹកឃើញតែរឿងសម្បះយ៉ាងរហូតយ៉ាងហ្នឹងគឺមនុស្សប្រភេទនេះឯងនឹងចូលក្រោមមលុបអរ៉ាស់របស់អល់ឡោះសុបហានាហូវតាអាឡាវរ៉ាជូលុនកលប៊ូហូមូតាលីកុមបិលម៉ាសាជីតតទៅទៀតវរ៉ាជូលានីតាហាប់បាហ្វីឡាអ៊ីជតម៉ាអាលីវតាហ្វរ៉កអាលីហើយបរោះពីនេះដែលគាត់ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះហើយគាត់បាយគ្នាវិញក៏ដើម្បីអល់ឡោះសុបហានាហូវតាឡាដែរចង់និយាយថាគាត់ទាំងពីរអ្នកហ្នឹងគាត់ស្រឡាញ់រាប់អានគ្នាមិនមែនផលប្រយោជន៍យន្តយោទេណាមិនមែនលៀបសក្ការៈមិនមែនមើលទៅលើជីវភាពភាគីដែលខ្លួនសេពគប់ឬក៏រាប់អានស្រឡាញ់រាប់អាននឹងទេអត់ទេបើទោះបីជាអ្នកដែលគាត់រាប់អានជាមួយអ្នកដែលគាត់ស្រឡាញ់ហ្នឹងណាមានជីវភាពដុនដាបជាងគាត់ក៏ដោយមានជីវភាពយ៉ាប់យ៉ឺងជាងគាត់ក៏ដោយក៏គាត់នៅតែស្រឡាញ់រាប់អានស្មោះដើម្បីអល់ឡោះសុបហានាហូវតាឡាដែរពួកគាត់ស្រឡាញ់គ្នាស្មោះដើម្បីអល់ឡោះរាប់អានគ្នាមិនមែនរាប់អានឃើញតែអ្នកមានអត់ទេអ្នកខ្លះគាត់រាប់អានឃើញអ្នកមានរាប់ដោយសារគេមានរាប់ដោយសារគេមានមុខមានមាត់មានខ្សែបែបហ្នឹងអត់ត្រូវទេណាមិនមែនដោយសារអញ្ចឹងទេបើយើងរាប់គេអ្នកមានមែនបើហើយយើងអ៊ីខ្លោសចំពោះអល់ឡោះសុបហានាហូវតាអាឡាអัลฮัมดุลิลลาฮ์វាជាការល្អហើយប្រសិនបើយើងរាប់អានអ្នកក្រអ្នកអន់អ្នកអន់ឬក៏អ្នកយ៉ាប់អ្នកពិបាកជីវភាពអីអ៊ីខ្លោសចំពោះអល់ឡោះសុបហានាហូវតាអាឡាអัลฮัมดุลิลลาฮ์នោះហើយគឺអ្វីដែលច្បាប់អ៊ីស្លាមចង់បានតទៅទៀតវ៉ារ៉ាជូលុនដាអ៊ទហូអ៊ីមរ៉ាតុនហ្សាតមនស៊ីបិនវ៉ាជមាលិនហ្វកាលអ៊ីនីអខាហ្វុលហើយបរោះម្នាក់ដែលស្ត្រីភេទហៅឬក៏បបួលឲ្យធ្វើប្រកាសីណាជាមួយគណៈដែលស្ត្រីនោះគឺជាអ្នកដែលមានពូជចម្បោអ្នកមានឋានៈបនស័កនិងជាស្ត្រីស្អាតទៅទៀតមានរូបសម្ផស្សស្រស់សាភៀទៅទៀតបបួលគាត់ឲ្យទៅធ្វើប្រកាសហ្នឹងជាមួយណាតែគាត់ថាម៉េចហ្វកាលអ៊ីនីអខាហ្វុលខ្ញុំខ្លាចតែចំពោះអល់ឡោះមានថាម្នាក់ហ្នឹងគាត់តបទៅវិញដោយគាត់មិនចង់ទៅធ្វើប្រកាសីណាជាមួយស្ត្រីម្នាក់ដែលបបួលគាត់ទៅធ្វើអញ្ចឹងទេប៉ុន្តែឥឡូវវាកម្រមែនទេប្រសិនបើស្ត្រីបបួលមនុស្សប្រុសណាហើយមនុស្សប្រុសមិនទៅគឺប្រហែលជាតិចតួចមែនទេវាច្រើនតែមនុស្សប្រុសទៅបបួលគេមកបបួលគាត់ទៅទាំងអស់គ្នាតែប្រសិនបើមនុស្សប្រុសមនុស្សស្រីដែលមានរូបសម្ផស្សស្រស់ស្អាតភាស្អាតមានឋានៈមានពូជម្បូរល្អហើយមកហៅគាត់បបួលគាត់ឲ្យទៅធ្វើប្រការនឹងជាមួយណាគាត់មិនទៅដើម្បីអត់ខ្លាចអល់ឡោះសុបហានាហូវតាអាឡាគាត់បានជួក្រោមមនុស្សអរ៉ាស់របស់អល់ឡោះនៅថ្ងៃគិយាម៉ាត់ដូច្នោះដែរស្ត្រីភេទប្រសិនបើមានបរិះណាម្នាក់ពពួលគាត់ឬក៏ហៅគាត់ឲ្យទៅធ្វើអញ្ចឹងជាមួយណោះស្ត្រីហ្នឹងគាត់ថាគាត់ខ្លាចអល់ឡោះក៏អត់ទៅធ្វើអញ្ចឹងទេព្រោះហារ៉ាមប្រការហ្នឹងគាត់ខ្លាចអល់ឡោះសុបហានាហូវតាអាឡាក៏ជួក្រោមមនុស្សអរ៉ាស់របស់អល់ឡោះសុបហានាហូវតាអាឡានោះដែរចឹងសំខាន់គឺខ្លាចអល់ឡោះគាត់មិនមែនបោះបង់ចោលដោយសារតែស្ត្រីនឹងជាស្ត្រីចាស់
ជរាឬមួយក៏ស្ត្រីមិនមានសម្រស់ស្រស់ស្អាតទេគាត់មិនទៅបើស្អាតគាត់ទៅអត់ទេមិនមែនទេណាទោះបីជាស្ត្រីនោះស្អាតក៏ដោយមិនស្អាតក៏ដោយគាត់មិនធ្វើប្រការនឹងជាមួយនោះទេដោយសារតែប្រការនឹងជាប្រការដែលច្បាប់អ៊ីស្លាមហាមឃាត់គាត់ខ្លាចអល់ឡោះសុបហានាហូវតាអាឡាហ្វកលអ៊ីនីអខូហ្វុលឡោះអ្នកប្រភេទនឹងហើយចូលក្រោមមលុបអរ៉ាស់របស់អល់ឡោះសុបហានាហូវតាអាឡានៅថ្ងៃគីយ៉ាម៉ាត់តទៅទៀតវរ៉ាជុលុនតសដកបិសដកតិនហ្វអខ្វាហាហតាឡាតាអាឡាម៉ាស៊ីម៉ាលហូម៉ាទុនហ្វិកូយាមីនូហើយបរោះម្នាក់គាត់ធ្វើការសដកោឬក៏បរិច្ចាគអ្វីមួយដោយដែលស្ដាប់ដែលឆ្វេងមិនដឹងចង់និយាយថាគាត់ធ្វើដើម្បីអល់ឡោះសុបហានាហ៊ូវតាឡាមិនមែនដើម្បីមនុស្សទេមិនមែនដើម្បីឲ្យគេឃើញគាត់ថាគាត់ជាអ្នកធ្វើការបរិច្ចាគគាត់ជាអ្នកមនុស្សចិត្តល្អមនុស្សចិត្តលាយចូលចិត្តអឺធ្វើប៉ះឡាចូលចិត្តអឺសដកោឲ្យអ្នកដទៃមិនមែនចង់ឲ្យគេអួតសរសើរទេអត់ទេគឺធ្វើដើម្បីអល់ឡោះសុបហានាហ៊ូវតាឡាបើទោះបីជាមនុស្សមិនដឹងក៏ដោយអ្នកណាយ៉ាងម៉េចយ៉ាងណាក៏ដោយគឺគាត់ជាមួយនឹងអល់ឡោះសុបហានាហ៊ូវតាឡាដោយសារតែគាត់ធ្វើដើម្បីអល់ឡោះមិនមែនដើម្បីមនុស្សជានោះទេណាគេឃើញក៏មិនឃើញនឹងវាជារឿងរបស់គេបើគាត់ធ្វើដើម្បីបានប៉ះឡាអញ្ចឹងគាត់ធ្វើទៅណាយ៉ាសំខាន់គឺអ៊ីខ្លាសចំពោះអល់ឡោះអល់ឡោះតាឡានឹងផ្ដល់ផលបុណ្យមកឲ្យតទៅទៀតអ្នកដែលចូលក្រោមមកលុបអារ៉ាស់របស់អល់ឡោះនៅថ្ងៃគីយ៉ាម៉ាត់ដែរវរ៉ាជុលុនហ្សាការ៉ាឡោះខារៀនហ្វាហ្វាបតៃណានោះគឺបរោះដែលគាត់អង្គុយនៅស្ងៀមស្ងាត់តែឯងនឹកគិតទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡាភ្នែករបស់គាត់អាទឹកភ្នែកហូណាមានថាគាត់យំគាត់ខ្លាចអល់ឡោះសុបហានាហ៊ូវតាឡាភាពធំធេងរបស់ទ្រង់ថ្ងៃគីយ៉ាម៉ាត់ទៅអល់ឡោះតាឡាជំនុំជម្រះហើយអ្នកអល់ឡោះដាក់នរកាអាសាបណរកាអល់ឡោះតាឡាយ៉ាងម៉េចណាគឺគាត់នឹកឃើញណរកាកោតខ្លាចអល់ឡោះយំហៀទឹកភ្នែកដោយសារខ្លាចអល់ឡោះសម្បត្តិរបស់គាត់ដល់គាត់នៅម្នាក់ឯងដោយសារអញ្ចេះមនុស្សជួនពេលខ្លះគាត់នៅគ្នាច្រើនណាអាចថាគាត់សំដែងឬក៏អាចថាគាត់ឃើញគេយំគាត់យំដោយគេដែរកោតខ្លាចអល់ឡោះសម្បត្តិឡាតែនេះគាត់នៅម្នាក់ឯងគ្មានអ្នកណាឃើញគាត់ទេគាត់ខ្លាចអល់ឡោះតាឡាពុតប្រកាសគាត់យំហៀទឹកភ្នែកនោះហើយគឺអ្នកដែលចូលក្រោមមកលុបអារ៉ាស់របស់អល់ឡោះសុបហានាហ៊ូវតាឡាអញ្ចឹងយើងណាយើងត្រូវនឹកឃើញអ្វីដែលយើងបានធ្វើកន្លងហួសមកពីព្រោះមនុស្សម្នាក់ម្នាក់មិនមែនគ្រប់ដបទេមនុស្សម្នាក់មិនមែនសនៅតែសរហូតទេណាជួនពេលខ្លះថ្ងៃគាត់ប្រឡាក់ដោយសារអំពើម៉ាស៊ីទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡាសំខាន់គាត់ទៅវត្តសុំទោសពីទ្រង់សុបហានាហ៊ូវតាឡាអញ្ចឹងអ្នកខ្លះគាត់ធ្វើអំពើអាក្រក់តាំងពីដឹងក្តីមករហូតមិនដែលសម្បាសយ៉ាងមិនដែលបួសមិនដែលធ្វើអំពើល្អទេហើយដល់ពេលក្រោយមកទៀតថ្ងៃណាមួយគាត់នឹកឃើញណាគាត់នឹកឃើញតៅវត្តសុំទោសពីអល់ឡោះគាត់ខ្លាចអល់ឡោះសុបហានាវ៉ាតាឡាគាត់តៅវត្តក៏រៀងចាល់អัลฮัมឌុលឡាហ្នឹងគឺល្អបំផុតហើយអ្វីដែលច្បាប់អ៊ីស្លាមបាក់ចង់បានគឺអញ្ចឹងឯងចង់ឲ្យដឹងខ្លួនតៅវត្តសុំទោសពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាអញ្ចឹងទាំងអស់នេះហើយគឺជាប្រភេទមនុស្សណាដែលនឹងចូលក្រោមមលុបអារ៉ាស់របស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡានៅថ្ងៃគីយ៉ាម៉ាត់ខណៈដែលមិនមានមលុបណាក្រៅពីមលុបរបស់ទ្រង់នោះទេសបាតុនយូហ្សិលមូហូមុលឡោហ្វីហ្សិលលីហ៊ីយូមឡាហ្សិលឡាអ៊ីឡាហ្ហ៊ីសនាប៊ី صلى الله عليه وسلم هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته